អាឡូកូនចិនអមយ័យការរៀនសូត្របស់កូនអត់អីទេម៉ែរងថ្ងៃបានអាប្រាំងដុកខ្ញុំទៅរៀនរងថ្ងៃតើហើយចុះរងថ្ងៃណាគេអ្នកធ្វើម្ហូបកូនចិនមានអីខ្ញុំធ្វើម្ហូបរងថ្ងៃទៅរៀនដល់ពេញណាកុំឲ្យម៉ែខកអំណងខំបង្រៀនណាលឺហ៎វារៀនទៅម៉ែវាមើលមានរៀនរងយប់ដែរតានិយាយមិនម៉ែមែនខ្ញុំជប់គាត់ទេបងអឺម៉ែអាប្រាំងចង់ជួបអាឡូម៉ែអឺអាប្រាំងម៉ែមានតែកាលកូនអត់កូនលោកឯងអត់មានដឹកសោះដឹកតែកូនក្រៅខោហ្នឹងម៉ែម៉េចអូយកូននឹកម៉ឯងណាម៉ោងពេញចិត្តមួយខែនឹកម៉ឯងណឹកត្រីម៉ឯងធ្វើអីញ៉ាំមកចាំចិត្តបាកូនចាំកូនទៅលេងម៉ឯងអារឿងបាយទឹកហ្នឹងមកយាយអូយបាយទឹកអាចិនវាអ្នករ៉ាប់រងរបស់ម៉ែមិនបាច់ភ័យអាហ្នឹងវាធ្វើមហូបឆ្ងាញ់ណាស់ណាស់តែវានិយាយច្រើនទីអើបានហើយហើយខំបង្រៀនណាបាទបាទម៉ែកុំភ័យខ្ញុំនឹងខំប្រឹងរៀនដើម្បីម៉ែខ្ញុំនឹងមកខ្ញុំពេញហើយទៅវិញនឹងជោគជ័យអឺមានតែនៅលើ app Sastra Film តែមួយគត់